បាទថ្ងៃនេះដែរយើងចង់បង្ហាញអំពីសាច់ film នៅហាង S Plus Auto ដែលគាត់បានប្រើរហូតដល់1ឆ្នាំ7ខែទៅលើដំបូលម៉ាស៊ីនជាធម្មតា film នៅលើដំបូលម៉ាស៊ីនគឺយើងណែនាំឲ្យភ្ញៀវប្រើត្រឹមតែមួយឆ្នាំទៅមួយឆ្នាំ2ខែទេតែជាក់ស្ដែងភ្ញៀវនេះគឺគាត់ប្រើបានរហូតដល់1ឆ្នាំ7ខែតែអ្វីដែលគាត់ទទួលបានគឺសាច់ film របស់យើងគឺនៅតែទន់ធម្មតាងាយស្រួលបកងាយស្រួលសម្អាតនិយាយទៅអត់មានការធ្លាក់កាវក៏ដូចជាពិបាកបកទេនេះគឺជាសាច់ film ដែលយើងថតផ្ទាល់តែម្ដងហើយសាច់គុណភាពដែលប្រែពណ៌គឺតិចមែនតើទៅលើ film នេះហើយមិនត្រឹមតែប៉ុណ្ណោះគាត់បានយកឡានរបស់គាត់មួយគ្រឿងទៀតបាទគាត់ទៅទិញ Chalet Tracker បាទនេះដែលអ្វីគឺដែលគាត់ទុកចិត្តទៅលើហាង S Plus Auto ទាំងគុណភាពទាំងតម្លៃទាំងសេវាកម្មគឺធានាជូនបាទក្រុមការងាររបស់យើងគឺមានច្រើនចឹងសេវាកម្មគឺរហ័សតចិត្តឡាននេះយើង guarantee ឲ្យភ្ញៀវគឺយើងបិទយ៉ាងច្រើន1ម៉ោងជាងនេះ1ម៉ោងកន្លះទៅ2ម៉ោងយ៉ាងយូរបំផុតដោយសារក្រុមការងារយើងលើរៀងងាយដែរហើយចឹងអាចលឿនមកលឿនជូនដល់អតិថិជនទៅលើសេវាកម្មចឹងអ្វីដែលភ្ញៀវទទួលបានគឺតាក់ទងជាមួយនឹងសេវាកម្មគុណភាពទំនួលខុសត្រូវពីហាង S Plus Auto ហើយនេះគឺជាក្រុមការងារទាំងស្រុងដែលក្រុមការងារហាង S Plus Auto កំពុងតែបិទជូនដល់អតិថិជនហើយក៏អរគុណមែនទែនសម្រាប់ការគ្រប់គ្រងនិងជឿជាក់សេវាកម្មពីហាង S Plus Auto ចឹងហាង S Plus Auto គឺហ៊ានធានាជូនទាំងគុណភាពទាំងសេវាកម្មផលិតផលគឺធានាជូនឲ្យភ្ញៀវមកពេញចិត្តអរគុណច្រើន។